្ញុំបាទផនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី29ខែឧសភាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះ 0.53 ពិន្ទុឬ 0.3% មកនៅត្រឹម 419.19 ពិន្ទុទំហំជញ្ជូនសរុបបានធ្លាក់ចុះមកនៅត្រឹម 224,135 ភាគហ៊ុនដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃជញ្ជូនប្រហែល754លានរៀលឬជាង 184,000 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលអ្នកឈ្នះភាគរយដ៏ធំបំផុតនៅថ្ងៃនេះគឺក្រុមហ៊ុន Grand Twin International បានកើនឡើង 3.04% ឬ70រៀលទៅ 2,270 រៀលក្នុងមួយហ៊ុនតាមពីក្រោយដល់តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលកើនឡើង 2.64% ឬ60រៀលទៅ 2,330 រៀលក្នុងមួយហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក៏ឃើញមានការជួញដូរភាគហ៊ុនច្រើនជាងគេដែរដែលមានភាគហ៊ុនចំនួន 79,341 បានផ្លាស់ប្ដូរដៃក្នុងតម្លៃ 182.9 លានរៀលឬជាង 44,700 ដុល្លារអាមេរិកចំពោះការធ្លាក់ចុះវិញក្រុមហ៊ុន Pastic Cambodia PLC គឺជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះដោយបានធ្លាក់ចុះ 3.75% ឬ90រៀលមកនៅត្រឹម 2,310 រៀលក្នុងមួយហ៊ុនក្រុមហ៊ុនសាយកាតក៏បានឃើញអំពីការធ្លាក់ចុះផងដែរគឺ 0.41% ឬ10រៀលក្នុងមួយហ៊ុនដែលឈានដល់តម្លៃភាគហ៊ុន 2,430 រៀលក្នុងមួយហ៊ុនទន្ទឹមនឹងនេះដែរនៅលើតារាងផ្សារកំណត់ក្រុមហ៊ុន GS Line បានធ្លាក់ចុះ 2.33% មកនៅត្រឹម 4,200 រៀលក្នុងមួយហ៊ុនគណៈដែលតម្លៃពីហ៊ុនរបស់ DVD Engineering នៅតែមិនផ្លាស់ប្ដូរនៅតម្លៃ 2,190 រៀលក្នុងមួយហ៊ុនប្រាក់រៀលទៅដុល្លារអាមេរិកបានបន្តធ្លាក់ថ្លៃមកនៅត្រឹម 4,083 រៀលក្នុងមួយដុល្លារខណៈសន្ទុះដុល្លារអាមេរិកបានឡើងបន្តិចបន្តួចទៅដល់ 104.70 តម្លៃប្រេងបានកើនឡើងកាលពីថ្ងៃពុធលើការរំពឹងទុកដែលក្រុមប្រទេសអ្នកផលិតប្រេងធំៗនឹងបន្តកាត់បន្ថយផលិតកម្មប្រេងនៅឯកិច្ចប្រជុំ OPEC Plus នៅថ្ងៃអាទិត្យហើយការប្រើប្រាស់ប្រេងឥន្ធនៈនឹងចាប់ផ្ដើមកើនឡើងជាមួយនឹងការចាប់ផ្ដើមនៃរដូវក្តៅនៅសហរដ្ឋអាមេរិកកិច្ចសន្យាអនាគតប្រេងឆៅ Brent សម្រាប់ខែកក្កដាបានបន្ថែម74សេនឬ 0.9% ដល់ 84.96 ដុល្លារអាមេរិកក្នុងមួយបារ៉ែលតម្លៃមាសបានធ្លាក់ចុះទាបនៅថ្ងៃពុធនេះ 0.2% មកនៅត្រឹម 2,356.92 ដុល្លារក្នុងមួយអោននៅពេលដែលទីផ្សារកម្ពុជាបានបិទតម្លៃពីមុនបានឡើងដល់កម្រិតខ្ពស់បំផុតគឺ 2,444.89 ដុល្លារអាមេរិកនៅថ្ងៃទី20ខែឧសភាអនាគតមាសរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.1% ដល់ 2,257.80 ដុល្លារអាមេរិកដូចជា Industrial Average បានធ្លាក់ចុះ 0.6% ឬ 206.73 ពិន្ទុទៅបិទនៅតម្លៃ 38,352.86 ក្រុមបច្ចេកវិទ្យាធនធាន Nasdaq បានបិទបញ្ចប់នៅ 17,019.88 កើនឡើង 0.6% S&P 500ទទួលបាន 1.32 ពិន្ទុនិងបិទបញ្ចប់នៅ 5,306.04 អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia